យ៉ាងហោចណាស់មានមនុស្ស10នាក់បានបាត់បង់ជីវិតនិង9នាក់ទៀតបាត់ខ្លួនក្នុងគ្រោះទឹកជំនន់នៅប្រទេសវៀតណាមទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយរបស់រដ្ឋាភិបាលបានណែនាំកាលពីថ្ងៃសុក្រនេះថាទឹកជំនន់និងការបាក់ដីដែលបង្កឡើងដោយព្យុះត្រូពិចបានសម្លាប់មនុស្សយ៉ាងហោចណាស់10នាក់និង9នាក់ទៀតបាត់ខ្លួននៅក្នុងសប្តាហ៍នេះនៅភាគខាងជើងនៃប្រទេសវៀតណាមនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន VN Express នៅថ្ងៃទី26ខែកក្កដាឆ្នាំ2024នេះយោងតាមទីភ្នាក់ងារសារព័ត៌មានបានណែនាំថាព្យុះនេះបានបោកបក់នៅខេត្តក្រុងនីងកាលពីថ្ងៃអង្គារហើយបាននាំមកនៅភ្លៀងធ្លាក់យ៉ាងខ្លាំងទៅកាន់ភាគខាងជើងនៃប្រទេសក្នុងរយៈពេលប្រមាណថ្ងៃកន្លងមកនេះប្រភពដដែលបានបន្តទៀតថាមានអ្នកស្លាប់ចំនួន7នាក់នៅក្នុងខេត្តសនឡា2នាក់នៅខេត្តសៀមរាបនិងម្នាក់ទៀតនៅទីក្រុងហាណូយរូបភាពនៅលើប្រព័ន្ធផ្សព្វផ្សាយរដ្ឋបាលបានបង្ហាញថាទឹកជន់លិចបានហក់ឡើងនៅលើដំបូលផ្ទះរាប់រយខ្នងលើទីក្រុងសៀមរាបហើយបានជន់លិចលើផ្លូវក្នុងតំបន់នោះផងដែរគ្រោះទឹកជំនន់និងការបាក់ដីនេះបានជន់លិចស្រូវនិងដំណាំជិត30,000តានឹងបានសម្លាប់គោក្របីព្រមទាំងបសុបក្សីជិត20,000ក្បាលផងដែរ